បេក្ខជនតំណាងរាស្ត្រមណ្ឌលសៀមរាបនិងជាប្រធានក្រុមការងារចុះជួយស្រុកក្រឡាញ់បានជួបសំណេះសំណាលថ្លែងអំណរគុណដល់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានិងបងប្អូនប្រជាពលរដ្ឋទាំង10ខុំស្មើនឹងការសិទ្ធិ7ភូមិទូទាំងស្រុកដែលបានបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅក្នុងការជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នេះមានសម្លេងច្រើនលើសលប់និងបានជាប់ចំណាត់ថ្នាក់លេខ1ក្នុងចំណោមស្រុកក្រុងទាំង12របស់ខេត្
ដែលបានចូលរួមក្នុងដំណើរការបោះឆ្នោតប្រកបដោយការទទួលខុសត្រូវខ្ពស់រហូតធ្វើឲ្យយើងទទួលបានជោគជ័យនៅក្នុងស្រុកក្រឡាញ់ទាំង មូល ឯកឧត្តមបានបន្តថាចំពោះលទ្ធផលដែលបានគ្រប់គ្រងគណៈបកប្រជាជនកម្ពុជារបស់សមាជិកសមាជិកានិងបងប្អូនប្រជាពលរដ្ឋនេះឯកឧត្តមបានបដិញ្ញាតបស្នងទៅប្រជាជនវិញដែលបន្តការអភិវឌ្ឍស្រុកក្រឡាញ់ក៏ដូចជាអភិវឌ្ឍទូទាំងខេត្តសៀមរាបបន្ថែមទៀត ទៅតាមគោលការណ៍របស់គណៈបកប្រជាជនកម្ពុជាដើម្បីប្រែក្លាយឲ្យប្រជាពលរដ្ឋមានជីវភាពកាន់តែធូរធារថែមទៀត